Yes, okay, so everyone, now we move to number three. Yeah, ទាំងអស់គ្នាឥឡូវយើងបន្តទៅលេខ3. The letter A to match the words with their definition. គេឲ្យយើងគូផ្គងពាក្យនេះគេវាមានតាមពីលេខ1ដល់លេខ6នេះ with their definition ជាមួយនឹងនិយមន័យរបស់វា. Example number 1 has been done for you. លេខ1គេធ្វើឲ្យយើងឯងលេខ1នេះជាមួយនឹង letter D to make something happen sooner or faster.ធ្វើឲ្យអ្វីមួយដែលវាកើតឡើងកាន់តែឆាប់រហ័សកាន់តែលឿន sooner and faster កាន់តែលឿនកាន់តែឆាប់រហ័សជាងវាថា accelerate ជំរុញឲ្យឬក៏ធ្វើឲ្យអ្វីមួយកើតឡើង and now we move to លេខ1ជាងលេខ1ដឹងហើយលេខ1នេះគេ2នេះប៉ុន្តែទាំងអស់គ្នាត្រូវដឹង you have to remember that គេតាមបីបំពេញវាយើងត្រូវដឹងថាពាក្យហ្នឹងវាជាពាក្យអីជានាមជាកិរិយាសព្ទឬក៏វាជាគុណនាមឥឡូវយើងចង់ដឹងច្បាស់យើងមើលទាំងអស់គ្នាNumber 1 គេដាក់មក accelerate 2 to make something គេណាគេដាក់2មកអញ្ចឹងជាទូទៅគឺកិរិយាសព្ទហើយអញ្ចឹងអានឹងវាជាកិរិយានេះអញ្ចឹងទី1គឺកិរិយាសព្ទទី2 state state ប្រែថារដ្ឋរដ្ឋឬក៏ប្រទេសអានឹងជានាម noun intergovernmental នៃអន្តររដ្ឋាភិបាលនៃអន្តរអន្តរនឹងប្រែថាវាមានរដ្ឋាភិបាលច្រើនរួមគ្នាអញ្ចឹងទៅគេដាក់ថា inter ដូចជា international អញ្ចឹងមកពីពាក្យ national ជាតិប្រទេសដល់ពាក្យ internas ដែល inter ណា inter អន្តរអន្តរជាតិណាអន្តរជាតិ international ហ្នឹងហើយយ៉ាងនេះរឿងអន្តររដ្ឋាភិបាលរដ្ឋាភិបាលច្រើនរួមគ្នាវានេះ governmental ជាទូទៅឲ្យតែមាន ALAL ខាងក្រោយអញ្ចឹងវាជាគុណនាមទេណាទូទៅណាមិនមែនទាំងអស់ទេ promote number 4 promote នេះជាកិរិយាសព្ទឬក៏ជានាមឬជាគុណនាម promote ធ្វើឲ្យប្រសើរឡើងគ្រប់គ្រងលើកស្ទួយលើកកម្ពស់ហ្នឹងគឺ promote yes អញ្ចឹងអានឹងគឺកិរិយាសព្ទ stability យ៉ាងប្រែមកថាស្ថិរភាពណាស្ថិរភាពភាពស្ថិរភាពវាគឺជានាមstability ឬក៏ stability មកវាពាក្យថា stable stabilize and economic growth yeah economic growth នេះគឺប្រែថាកំណើនសេដ្ឋកិច្ចការកើនឡើងនៃសេដ្ឋកិច្ចអញ្ចឹងកំណើនសេដ្ឋកិច្ចវាជានាមឃើញទេអញ្ចឹងយើងបានដឹងវាពីថ្នាក់នៃពាក្យរបស់ពាក្យអនឹងហើយដល់ពេលយើងមើលនិយមន័យយើងអាចដឹងបានច្រើនឧទាហរណ៍ថាគេថា accelerate ជាកិរិយាសព្ទអញ្ចឹងកិរិយាសព្ទមានតែ2ទេមាន A ហើយនឹងD ឥឡូវ D គេធ្វើឲ្យហ្នឹង D ធ្វើឲ្យហ្នឹងយើងឥឡូវទៅមើលមុនមើលសល់មួយនេះ to encourage and support something ជំរុញនិងគាំទ្រអ្វីមួយយើងមើលកន្លែងណាគេស័ព្ទនេះនៅមក promote នឹងមួយហ្នឹងអញ្ចឹងដាក់អក្សរ A មុនមកក៏បានដែរវាសល់តែមួយហ្នឹងទេគេស័ព្ទហើយវិធីកន្លឹះងាយងាយដែលអាចធ្វើឲ្យយើងដឹងថាអូមិនពេញអញ្ចឹងតើដល់វាងាយមើលស្រួលពេលខ្លះយើងស្មានយើងអាចដឹងស្មានពីហ្នឹងអត់ចេះយំដូចមិនប៉ុន្តែមើលទៅអត់ចេះប៉ុន្តែដឹងថាអូនេះគេស័ព្ទគេស័ព្ទគេស័ព្ទអញ្ចឹងគេស័ព្ទមានតែ2តើមានតែ2វាអាចកាត់បន្ថយកំហុសច្រើនបាទគេអញ្ចឹងអាចប្រមាណទៀតបាច់មើលវាឥឡូវយើងមើល state យើងប្រែថារដ្ឋរដ្ឋគេថាម៉េចយើងមើលនាមកន្លែងណាខ្លះ to encourage or to between ចន្លោះនេះមែនទេរវាងមែនទេ situation ស្ថានភាពមួយអានេះជានាមដែរបើដាក់ថាស្ថានភាពមួយដែលអ្វីមួយវាអាចបន្ត can continue in a regular and successful way without unexpected changes នេះមែនទេវានិយាយពីស្ថានភាពបរដ្ឋនិយាយពីស្ថានភាពមួយត្រូវ to make something គេយល់ស្អាតទេធ្វើឲ្យហើយ earn increase វានិយាយពីកំណើនមិនត្រូវទេ a country ជាប្រទេសឬក៏ជា its government ឬក៏
រដ្ឋាភិបាលរបស់ខ្លួនហ្នឹងតែម៉េចហ្នឹងគឺ letter F so intergovernmental វាមានពាក្យគ្លឹះ government នេះ inter វាងឬក៏អន្តរៈអញ្ចឹងកន្លែងណាតកតង government យើងមើលនេះ between or two or more governments នេះឃើញទេអញ្ចឹង letter B យ៉ាងងាយស្រួលណាស់ letter number 4 by 12 with stability យើងប្រែថាស្ថិរភាពស្ថិរភាពមានតែវាអត់ប្រែប្រួលណាស្ថិរភាពវាអត់ប្រែប្រួលអញ្ចឹងមានពាក្យ change ឡើងនេះ unexpected change វាមិនមានថាពឹងឲ្យមានការផ្លាស់ប្ដូរប្រែប្រួលអីអត់ទេអញ្ចឹងកន្លែងនឹងស្ថានភាពនិយាយពី stability ស្ថានភាពមួយដែលអ្វីមួយយ៉ាងអាចបន្តតាមមជ្ឈបាយតាមផ្លូវតាមរបៀបតាមវិធីដែលទៀងទាត់មិនប្រែប្រួល successfully ចាស់ successful ដល់ជោគជ័យដោយមិនមានការផ្លាស់ប្ដូរដោយមិនមានការប្រែប្រួលណាចឹងគឺ let us see how about economic growth កំណើនសេដ្ឋកិច្ចកើនឡើងកំណើនកើនឡើង yes កន្លឹះពាក្យវាយើងមើលដឹងមក so you can say economic growth an increase in the production of goods good that mean any យើងប្រែមកថាទំនិញ and services ហើយនឹងសេវាកម្មផ្សេងផ្សេង okay so now listen and check and repeat we move to number 4 Read the sentences below to answer the question. Initial, yeah, initially, the Bong Lai ASEAN only had 5 members. The Bong Lai ASEAN mean that some magic the pram bate te, the pram te. Number 2, Lao PDR. Ni yung prai tham it. Sa thi na rot, prajitapatai, prajiminit. Lao, mau bai pia thai ghi. People republic នេះ people democratic republic គឺសាធារណរដ្ឋ republic ប្រែថាសាធារណរដ្ឋសាធារណរដ្ឋប្រជាធិបតេយ្យនេះមកពី democracy democratic នេះ people ប្រែថាប្រជាជនឬក៏ប្រជាមានិតឡាវឡាវទៅដែរមានមក join ASEAN on the 23rd of July 1997. Number 3, it aims to promote regional peace and stability. វាមានគោលបំណងដើម្បីលើកកម្ពស់ទៅដល់ស្ថិរភាពទៅដល់សន្តិភាពនិងស្ថិរភាពក្នុងតំបន់គេសួរថា which of these sentences talk about the past, the present,តើប្រយោគណាខ្លះដែលនិយាយអំពីបច្ចុប្បន្នអតីតកាលនិងនិយាយអំពីបច្ចុប្បន្នប្រយោគនេះគេនិយាយអំពី past yeah PA past ប្រយោគនេះផានេះគេ had 5 members Lao PDRs and Myanmar join នេះក៏និយាយអំពី past ដែរ yes និយាយ past ដែរ but its aims to promote នេះ aim នេះយើងមើលទំដែលបីចង់ដឹងថាប្រយោគហ្នឹងគេសរសេរមកក្នុងអតីតកាលឬបច្ចុប្បន្នដំបូងគេយើងទៅមើលគេស័ព្ទយើងទៅមើលគេស័ព្ទហើយយើងអាចមើលពេលវេលាឬក៏សំនួនតកតោនឹងពេលវេលាអីតទៅទៀតទៅដូចកន្លែងនេះគេចាប់ផ្ដើមដំបូងឡើយយើងអាចដំបូងឡើយវាអាចនឹងអូដំបូងឡើយយើងចាប់ផ្ដើមដំបូងក៏បានអាស៊ានមានតែ5ប្រទេសនេះហេតុតែគេប្រើហេតុមួយច្បាស់ចេះតែម្ដង Lao PDR and Myanmar joined នេះឃើញណាហើយឬក៏យើងមាន clear បច្ចៈពីពេលវេលាទៀតទៅច្បាស់ on the 23rd of July 1997 it aims
aims អានេះវានិយាយថា aims បច្ចុប្បន្នបាទឃើញហ្នឹងគឺនិយាយតែពីបច្ចុប្បន្នទេ so it talk about the present this one only present បន្តទៀត which verbs are written in the past form yes តើកិរិយាសព្ទណាខ្លះត្រូវបានសរសេរនៅក្នុងទម្រង់អតីតកាលរបស់វា yes ទម្រង់អតីតកាលរបស់វាគឺមានអីគេនេះមានទី1ហ្នឹង had នេះ had មាន had មានអីគេមាន join នេះមាន had មាន join នេះគឺទម្រង់គេទម្រង់អីគេទម្រង់អតីតកាលរបស់វានេះ yes ទម្រង់ mean that in the past form which verb are written in the present simple form នេះ present simple គឺនេះឯង yes ឃើញទេជាទូទៅយើងក៏លើកមើលតាកិយាសព្ទដឹងយើងដឹងទម្រង់វាច្បាស់ហ្មងពូវាចែកដាច់តែក្នុងភាសាអង់គ្លេសគឺចែកដាច់ហ្មងទម្រង់វាអត់មានដូចគ្នាទេមាន different is not the same ដូចមិនដូចគ្នាទេ yes គឺចែកដាច់ហ្មងវាអត់សមញ្ញាំដូចភាសាខ្មែរយើងទេភាសាខ្មែរយើងកន្លែងខ្លះយើងមើលអត់ដឹងទេតាល់តែមានប្រើពាក្យអីបន្ថែមក្រោយទៀតខ្មែរយើងទាំងខ្ញុំទៅផ្សារអាពាក្យខ្ញុំទៅផ្សារហ្នឹងយើងមើលគិតមើលខ្ញុំទៅផ្សារថែមពាក្យម្សិលមិញមកតើជាអតីតកាលបាទខ្ញុំទៅផ្សារកាលពីម្សិលមិញឃើញទេមិនបាច់ចាំប្រើពាក្យខ្ញុំបានទៅផ្សារទេតើតាខ្ញុំទៅផ្សារយើងច្រឡំឡូវខ្ញុំទៅផ្សាររៀងរាល់ថ្ងៃ you see that ទៅផ្សាររៀងរាល់ថ្ងៃនឹងបច្ចុប្បន្នដល់ពេលខ្ញុំទៅផ្សារកាលពីម្សិលមិញអានឹងវាទៅជាអតីតកាលបាទឃើញទេតែអង់គ្លេសអត់ទេគេមើលតាកិយាសព្ទទម្រង់កិយាសព្ទយើងដឹងថានឹងក្នុងទម្រង់អីអានេះមិនបាច់ចាំដាក់ on the 20 Yeah, on the 23rd of July 1997នេះមកក៏គេដឹងថាអានឹងក្នុង past simple ដែរដោយសារគេសាប់ហេតុតែមកដឹងថាគេសាប់នឹងវាទៅក្នុង past simple នឹងយើងដឹងហ្នឹងបើ present simple គេ present simple មិន subject yes មិន subject plus verb 1នេះអាសំទងទី1ដល់ពេល past simple វាគេវាមិន subject plus verb 2ចឹង verb 2មានអីវាអត់នេះទេហើយបើយើងគិតថាចុះ verb 2ហ្នឹងមិនក៏ដឹងថា verb 2បើវា head ដូចគ្នាហ្នឹងថាមិនដឹង verb 2បើវាប្រើតែ verb 2មួយមកហ្នឹងបើសិនជា present perfect វាមានទម្រង់របស់វាផ្សេងតែ present perfect yeah present perfect a simple ឯងវាមាន subject plus have plus has ចឹងមកនេះ plus verb 3ហ្នឹងឃើញទេវាដាច់តែឡៃពីគ្នាវាអត់បុកច្បល់គ្នាទេយើងមើលដឹងទម្រង់វាហ្មង so we have subject have has plus verb 3អញ្ចឹងមកបើទោះជាអេចុះគាត់ថា had នេះឃើញទេ had have វាទៅជាអីទាំងអស់គ្នាមិនទៅជា had ហើយមិនទៅជា had ទងទី3ដែរនេះទី2ទី3មិនដូចគ្នាចុះមិនដឹងថានឹងទី2ឬនឹងទី3ពីព្រោះនៅពីមុខវាអត់មានអីផងហ្នឹងគាត់អត់មានអីទៀតទេព្រោះតម្រងវាមានតែ subject បើនឹង verb 2បើ present perfect វាត្រូវមាន have has ឃើញទេអូបើយើងគេថាចុះ perfect past perfect past perfect វាត្រូវមានអីគេវាត្រូវមាន subject plus had ហើយ plus verb 3នេះវាត្រូវមានអានឹងទៀតបើវាមានវាមាន head ហ្នឹងមិន verb 3គេមានអត់ច្រឡំគ្នាទេអត់ច្រឡំគ្នាដាច់ខាតហើយបើសិនជា past simple វាត្រូវមាន was and were ឬក៏ am is are បណ្ដោយ passive be passive ណាពពុះ passive ណាអានឹងវាអត់មានច្រឡំគ្នាផងអញ្ចឹងយើងដឹងវាអូខេឥឡូវយើងបន្តទៀត read Indonesia country profile និយាយអំពីកម្រងព័ត៌មានប្រទេសឥណ្ឌូនេស៊ី profile បែរណាកម្រងព័ត៌មានកម្រងតន័យហ្នឹងក៏បាន profile ព័ត៌មាន
តកតងនឹងប្រទេសឥណ្ឌូនេស៊ី write sentences using present and past simple tenses គេឲ្យយើងប្រើនេះ present simple ហើយនឹង past simple គេថាឥណ្ឌូនេស៊ី territorial size នេះទំហំផ្ទៃដីគេណាផ្ទៃដីឬក៏ទំហំបូរណភាពទឹកដីរបស់គេគឺ1 million ដែលជា1 million3,919,440 square kilometer 1,919,440 kilometer ការ៉េ square kilometer population ឆ្នាំ2019របស់វាមានដូចនេះ270 million 270 លាន270 លានមិន270,625,588ជាមួយនេះ270 លាន 625,568 568មកអ្នក official language Indonesian ភាសាផ្លូវការរបស់វាគឺ Indonesian ឬក៏ Indonesian ភាសាភាសា Indonesian គេប្រាប់ពាក្យភាសា Indonesian ដែរcapital city គឺ Jakarta ឬក៏ទីក្រុង Jakarta and Jakarta currency rupee នេះរូបិយវត្ថុវាគឺប្រើរូបិយវាគឺប្រើគេបើរូបិយវត្ថុរូបិយបានគឺរូបីប្រើរូបីឈ្មោះរូបីយើងប្រើ real មែនទេ types of organization ប្រភេទរដ្ឋាភិបាលវាគឺ republic សាធារណរដ្ឋ when did it become a member of ASEAN 1970 នៅពេលណាដែលប្រទេសនឹងក្លាយទៅជាសមាជិកអាស៊ានគឺនៅឆ្នាំ1967អញ្ចឹងយើងមើលនៅណាគេដែលជាបច្ចុប្បន្ននៅណាកន្លែងណាខ្លះទៅប្រើបច្ចុប្បន្នកន្លែងណាខ្លះទៅប្រើប្រទេសដកាអញ្ចឹងបើច្បាស់ជាងគេគឺ1967នេះនេះ Yes ជាងឥណ្ឌូនេស៊ី has a total land area គេប្រាប់មកនេះ territorial size គេយកណា total land area មក Indonesia has a total land areas of near 1,919,440 square kilometer. Population របស់វាយ៉ាងម៉េចដែរឆ្នាំនេះគេប្រាប់ពីឆ្នាំ2019ដល់ឆ្នាំ2024ហ្នឹងវាអតីតកាលហ្នឹងមែនទេជាងយន្តមកយើងប្រើជាអតីតកាលហើយនេះគេ official language មិនប្រើជាអតីតកាលទេធម្មតា capital city មិនប្រើធម្មតា currency ក៏ប្រើធម្មតា type of government ក៏ប្រើធម្មតា when did it become a member ប្រើជាអតីតកាល so you can see that នៅ2019 167 1167នេះយើងប្រើវាជាអតីតកាលបាន yes តែយើងទៅស្អីវាយ៉ាងម៉េចយើងទៅស្អីវាយ៉ាងម៉េចយើងទៅស្អីមកបើគេប្រាប់បន្តនេះគេឲ្យយើងទៅស្អីនេះគេថា Indonesian has a total land area of ជាងមកដល់ពេលយើងបន្តដល់ឲ្យ2019វាអតីតកាលហើយជាងដាក់ in មក in នឹងដាក់ពីមុខក៏បានបានមក it had ជាងមកនេះ it had a yeah it had man it had វាមានចំនួនប្រមាណដែរ it had a population a population of 270 in 19 and 2 2019ឬក៏យើងដាក់យកថា in 2019 មក in 2019 it had a population of a ចឹងមក 270
million ណាយើងយេប្រើចឹងមកទេបងដល់ពេល official យើងប្រើមកនេះគេ it official language ណាយើងដាក់មក it it official yes official language is again Indo Indonesian ទេមក and the capital city is and the capital sorry capital city is Jakarta yeah Jakarta គឺប្រទេស Jakarta ទីក្រុង Jakarta and it money and it's again currency and it currency is rupee ចឹងមក yes it rupee ចឹងទៅឬក៏យើងមិនចឹងទេចឹងគេថា and the currency ឬក៏ចឹងតែមកយើងដាក់ចេះយើងដាក់អេជលសេចឹងដាក់ and the currency the currency that they use is called okay rupee ចឹងមកនេះគេខលថា rupee ចឹងទៅ yes ឯទៅទៀត the government of you got the government of Indonesia ចឹងមក is republic ចឹងមក the government the government of okay of Indonesia yeah Indonesia ចឹងមក is a republic ជា republic ទេ yeah could be a republic sorry republic គឺ republic is republic ឬក៏ again យើងដាក់ថា Indonesian government is republic ក៏បានយើងដាក់ថា Indonesian government ក៏បានណា it became money it became វាបានคลายដោយសារអតីតកាលនេះចុងក្រោយគេនេះ when did it become យើងថា it became a member of ASEAN in 1967ចឹងមកវាចប់បាត់ហើយបានជាអឺរីកយើងបានជាអីគេជា file ឬក៏ជាប្រទេសឥណ្ឌូនេស៊ីមួយបាត់អីគេ so it's that okay so យើងបានវាមួយเนาะអញ្ចឹងយើងនឹងបន្តទៅលេខ6ទៀត